depan ini jadi pencaran kau.
Pasti kita tip di reba. Kalau nyanyi di kusra apa bang? Nada kusra kayak cuma kena bane. Padahal jangan. Kawan. Pasti pasti dah tak. Betul cuma. Ayo kok game mah beda tapi chạm mán đong ấy chạm đi đong chân và ở đây kia mốc
dia ngop aku ya pak ngecek koi moi tadi bau tadi tam play play saya kira ini kan buat pot di spin akan usai
ខ្ញុំគិតកាប់ផ្សាយមកហើយខ្ញុំមើលថាខ្ញុំធ្លាប់ហ្នឹងចឹងចឹងខ្ញុំធ្លាប់ខ្លួនទៅហើយបងតែការផាសអាប់ហ្នឹងខ្ញុំធ្លាប់ប្រកាយការដាក់ប្រឡូដាក់អីខ្ញុំទៅអូហើយរត់ទៅវត្តហ្នឹងណាខ្ញុំទៅបាទនេះគឺជាមានឯករាជ្យបាទបាទមានឯករាជ្យហ្នឹងបាទនេះលើកទី1បាទរយៈពេល20ថ្ងៃបាទបាទ20ថ្ងៃកន្លងផុតទៅបាទហើយបាទហើយចូលឆ្នាំខ្មែរគឺបានតាដាក្នុងក្រុមខំផ្ទះហ្មងតែចូលតាមផ្លែគេបានទៅតាមទៅទីទេលេងបាទបាទនេះគឺបាទអ្នកបាញ់ទឹកបាទនេះគឺជុំបាទអមមានគេហាត់នេះមានកដាមួយមួយតែនេះបាទអរគុណដល់ចាស់ជំនួយដែរដែលបានផ្ដល់ជាថវិកាឲ្យខ្ញុំជួយដល់ពលរដ្ឋខ្មែរយើងមុនភ្នំពេញផ្ទុះកូវីដឥឡូវនេះខ្ញុំក៏បានកំណត់ខ្លះដែរឲ្យឃើញថាគេបានក្រុមបានដោះស្រាយឲ្យខ្ញុំនឹងធ្វើកិច្ចការនេះបន្តទៀតគឺមនុស្សតានោះក៏ដាក់ជីណាឆ្លៀតធ្វើដំណើរតាមផ្លូវឲ្យបងប្អូនឃើញអំពីស្ថានភាពទីក្រុងភ្នំពេញបាទបាទនេះបាទធូរស្រាលខ្លះបាទកែមុនឆុតបងបាទកូនឆុតបាទបាទឥឡូវយើងធ្វើដំណើរតាមផ្លូវស៊ីសវត្ថិផ្លូវមាត់ទន្លេបាទនៅខាងទីសួនច្បារនៅខាងមុខខាងកម្ពុជាដែរយ៉ាងណាមិនលែងស្រួលទេណាតែយើងនៅក្នុងផ្ទះជាប់រហូតចឹងណាហើយពីណាថាស្រួលនឹងខ្ញុំចង់ផ្កាត់ផ្កាត់ហើយវាផ្ទះខ្ញុំទូទៀតនឹងដើរពីចង្ហៀនផុតវាពីតប់ប្រមល់បាទឡើយយើងដល់
thân mong ở trên vua gì à khiêm cái khiêm cái khiêm cái cháu nó mong cha chẳng cho mốc cha nó mong chẳng cha rồi vậy Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
bắt chân nó khó thế nhá. Đó là bên chân nào đây? Rồi rồi. Xem mà phải ngay là xem biến chân nhá. Trên đặc cách cái đầu thì khi nó bán về thì bắt mặt tất nhiên.